សូមគោរពជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គមYouTube នៅពេលនេះអ្នកខ្ញុំនឹងលើកយកអត្ថបទតារាចម្រៀងទេពព្រឹកចាលេងសតេតេងពេជ្រជូនអ្នកផ្ទះតែម្ដងពុកម៉ែបងប្អូនកប់សេរីតែម្ដងចាតែមុននឹងចូលអត្ថបទទេពព្រឹកក៏សូមប្រិមិត្តពុកម៉ែបងប្អូនជួយចុចសាប់ក្រែលសញ្ញាកណ្ដឹងឡានយ៉ាងស្អាដើម្បីទទួលបានព័ត៌មានថ្មីៗកប់សេរីទេពព្រឹកលេងតែងកាដូសិតតែជីពេជ្រ
ក្នុងនាមជាតារាចម្រៀងប៉ុណ្ណោះទេតែតារាស្រីរូបនេះក៏មានមុខងារជានិងមុខចំនួនផ្ទាល់ខ្លួនចាកំពុងតែជោគជ័យផងដែរ ទន្ទឹមនឹងភាពជោគជ័យមកទល់នឹងបច្ចុប្បន្នយើងសង្កេតឃើញថាតារាចម្រៀងស្រីរូបនេះក៏មានជីវភាពធូរធារប្រើជីវិតលុយឆាយព្រមទាំងប្រើប្រាស់សម្ភារៈរបស់របរម៉ាកប្រេនៗដែលមានតម្លៃថ្លៃផងដែរជាពិសេសនាងក៏និយមពាក់គ្រឿងពេជ្រមានតម្លៃនឹងចាមិនក្រោមពី10,000ដុល្លារទេ ដោយឡែកការពីម្សិលមិញនេះតារាចម្រៀងទេពប្រិតបានបង្ហោះវីដេអូក្នុងថ្ងៃកំណើតលោកយាយខ្លួនដែលនាងនឹងចាជីដេវីតបាននាំគ្នាទៅទិញគ្រឿងពេជ្រសម្រាប់ជាកាដូជូនលោកយាយខ្លួនផងដែរមិនត្រឹមតែប៉ុណ្ណោះក្នុងវីដេអូដែលទេពប្រិតបានបង្ហោះយើងសង្កេតឃើញថា នាងមិនត្រឹមតែតែងកាដូជូនលោកយាយម្នាក់ប៉ុណ្ណោះទេតែនៅចិនចានៅតែងចុនជៀនចាគ្រឿងពេជ្រសំទោបបងម៉ែបងប្អូនចានៅតែងគ្រឿងពេជ្រជាច្រើនទៀតជូនដល់អ្នកផ្ទះបើកាត់ជាទឹកប្រាក់វិញនោះមិនចេះតិចនោះទេហើយសកម្មភាព ក្នុងវីដេអូមួយនោះដែរមើលទៅជីវិតគ្រួសារទេពប្រឹកមានភាពសប្បាយរីករាយយ៉ាងខ្លាំងនិងមានសុភមង្គលខ្លាំងតែម្ដងព្រោះតែទេពប្រឹកទិញឲ្យគ្រប់គ្រប់គ្នានៅក្នុងផ្ទះចាប្រិមត្តបងម៉ែបងប្អូនឃើញថាព័ត៌មានតកតងកំសាន្តចាតារាចម្រៀងទេពប្រឹក ក៏មានតែប៉ុណ្ណឹងជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិមត្តបងម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា